కపిలవస్తు నగరం, ఇది శుద్ధోదన రాజ్యం, మాయా కడుపుల జననం, ఇది మానవ జాతికి వరము. ఈ భువనం పై యో బుద్ధుడు, తన పేరే సిద్ధార్థుడు. బుద్ధం శరణం గచ్చామి, గౌతమ శరణం గచ్చామి, సంఘం శరణం గచ్చామి, ధర్మం శరణం గచ్చామి. కొడుకు ఒకడే, తన పంచ ప్రాణమతడే, తన కనుల పంట ఇతడే, తన కడల కోన ఇతడే. వాడిపోయిన పుష్పం కనకుండ పెంచ చిత్రం, బుద్ధం శరణం గచ్చామి, గౌతమ శరణం గచ్చామి, సంఘం శరణం గచ్చామి, ధర్మం శరణం గచ్చామి. తన ముఖము చంద్రవంక, తన మనసు పాలపుంత, హంస తూలికింత, తను వాట పాటలెంత. కంది పోవునంట కనపడదు ఎండగింత, బుద్ధం శరణం గచ్చామి, గౌతమ శరణం గచ్చామి, సంఘం శరణం గచ్చామి, ధర్మం శరణం గచ్చామి. హారములతో మహావిందు భోజనంతో, సిరి వెన్నెల సంగీతం, తిరునగబుల రసగీతం, చెలి కత్తెలాడే నాట్యం, భూతలము పైన స్వర్గం. పండు వంటి వనిత, పగడాల నిప్పు కనిక, ఉషస్సుల నెలవంక, యశోదతో పెళ్ళంట, హరి విల్లె బొంగెనంట, దివి నుండి దిగిన జంట. బుద్ధం శరణం గచ్చామి, గౌతమ శరణం గచ్చామి, సంఘం శరణం గచ్చామి, ధర్మం శరణం గచ్చామి. కలిసే ఇద్దరి ఏళ్ళు క్షణములాయే, తన వయసు పూలు ముడిసే, తన కడుపు కాయ కాసే. రంజిల్లి పోయే రాజ్యం, రాహులుడి జన్మ ధన్యం. బుద్ధం శరణం గచ్చామి, గౌతమ శరణం గచ్చామి, సంఘం శరణం గచ్చామి, ధర్మం శరణం గచ్చామి. కొనుకు లేదు తనకు. នេះលេងនឹងយើងតាមមកហើយលេងយើងចាប់ផ្ដើម
ជាបឋមសូមថ្លែងគុណចំពោះគុណព្រះរតនត្រ័យសេចក្តីគោរពនិងជ្រះថ្លាសម្រាប់ការទាំងពួងសូមថ្លែងគុណចំពោះព្រះចាស់គ្រូព្រះពិធបិជ្រាបញ្ញោសានទជាគ្រូរបស់ខ្ញុំកណាដែលសេចក្តីគោរពសម្រាប់ពុញ្ញញោមទាំងអស់គ្នាហើយយើងវេលាមកជួបគ្នាសាជាថ្មីម្ដងទៀតថ្ងៃនេះថ្ងៃច័ន្ទ600ខែអាសាឆ្នាំកុលឯកសារពុទ្ធសករាជ2563ដែលត្រូវនឹងថ្ងៃទី22ខែកក្កដាឆ្នាំ2019ក្នុងថ្ងៃនេះយើងតការសិក្សាមេរៀនប្រតិធម្មបរិឆេទទី3បកណ្ណកៈសង្កហៈដោយសប្តាហ៍មុនយើងសម្រាប់មួយសប្តាហ៍ក្នុងរដូវកាលចូលព្រះវស្សារបស់ភិក្ខុសង្ឃតែក៏ម្ដងវល់ហើយដូច្នេះយើងក៏បានបញ្ចប់នៅមេរៀនរបស់យើងគឺរៀនអំពីកិច្ចសង្កហៈ Messenger 3 minutes ago Pop sent a voice message pages 7 hours ago commented on devilist.org video ចឹងនៅក្នុងកិច្ចសង្កហៈនឹងយើងបានបញ្ចប់ហើយអាត្មាបានដាក់សំណួរប៉ុន្តែឥឡូវនេះតើផ្សេងមិនដឹងសារវល់តើផ្សេងបាញ់ហើយឥឡូវកំឡិតមេរៀនតិចតែញ៉ាំញោមឥឡូវអត់សូវមានអ្នកចូលទៀតហើយកម្មវិធី Sky តែញោមកំលៀងបង្កើតនោះ30អ្នកជាងcall អត់ចេញទេបងបន្ទប់កថា update ថ្មីបានច្រើនអ្នកឥឡូវហ្នឹង call អត់ចូលទេបើ24អ្នក call ចេញតែលឹកពីហ្នឹង call អញ្ចឹងអញ្ចឹងអត់មកអត់ដឹងព្រមមកទេ call អត់ចេញទេចាំមានតាម Messenger ហ្នឹងហើយខ្ញុំអាចចូលស្ដាប់តាម Messenger ចុះ Messenger Facebook ឥឡូវមាន3សំណួរលោកមេរៀនខ្ញុំអាចចូលឆ្លើយតាម comment បានអញ្ចឹងសំណួរទី1សួរថាបដិច្ឆនៈសដ្ឋានមានប្រមាណសដ្ឋានអ្វីខ្លះញោមក្នុងក្រុមមានម៉ែអ្នកបានឆ្លើយតែម្ដងមកញោម
ខាតចំណាយគុណចាស់ខ្ញុំបានស្វាគមន៍ខ្ញុំបានអរគុណគ្រូគ្រូផងគុណចាស់ចូលមកជាប់ទៅទីគុណចាស់ខ្ញុំស្ដាប់ទៅគាត់រៀបចំឋានសំតោះឥឡូវញោមគុណមួយឥឡូវហ្នឹងមានតែអ្នកចេះក្នុងបន្ទប់ហ្នឹងសាលាញោមគុណមួយមួយមានអ្នកចូលក្នុងក្រុមលោកចេះឲ្យបងបងសិនគណៈអត់អើយលោកចាស់អត់ស្ញើសលួមកគណៈអត់ដឹងបងលោកចាស់ហ្នឹងហើយឥឡូវហ្នឹងអត់មានផ្ញើផងទៅដាក់សរសេរខ្លួនឯងមិញណាអេលោកចាស់សួរពីអីលោកចាស់សកលលោកចាស់គ្រូអូបងបងណាជួយចាស់ជួយជួយឆ្លើយសិនជួយឆ្លើយណាបើអត់មានអ្នកចូលផងអីលោកចាស់សួរថាណែមិញលោកចាស់បដិជនៈស្ថានមានប្រមាណស្ថានអ្វីខ្លះឋានឋានមាន10លោកចាស់ដឹងហើយថ្មែសួរសំបដិជនៈស្ថានមានប្រមាណស្ថានសំបដិជនៈឋានមានមួយសំបដិជនៈឋានមានមួយឋានរវាងបញ្ចវិញ្ញាណឋាននិងអសន្តរណឋានរបស់ចាស់គ្រូមួយច្រឡំមួយឋានរបស់ចាស់គ្រូត្រូវអត់របស់ចាស់គ្រូគណៈបានធ្វើសំណួរទៅរបស់ចាស់មកកាលីនៅរវាងបញ្ចវិញ្ញាណនិងសន្តរណបងត្រឹមត្រូវអត់បានធ្វើមកមកដាក់ឲ្យធ្វើផងបានឲ្យធ្វើឥឡូវហ្នឹងគាត់ទៅដាក់ឲ្យញោមធ្វើបាទដាក់ឲ្យញោមធ្វើញោមមើលសភៅចាំឲ្យឥឡូវហ្នឹងមកអត់ដាក់ឲ្យញោមឆ្លើយតែម្ដងទេបានដឹងថាចេះឬមិនចេះបាទសាទរគ្រូចេះគ្រូឥឡូវសំណួរទី2សួរពុទ្ធបណ្ឌិតស្ថានមានប្រមាណស្ថានអ្វីខ្លះញោមវិធូមកញោមវិធូចូលជួយគណៈសុខស្វាយកូនបើតោចាស់គ្រូវត្តបណ្ឌិតស្ថានមានទីមានទីឋានគឺមួយគឺចលសន្តិរណចិត្តនិងចក្រណចិត្តហើយឋានទី2គឺចន្លោះសន្តិរណចិត្តនិងបវៈចិត្តពីរមែនញោមពីរមកពីស្ថានទីហ្នឹងសន្តិហ្នឹងចក្រវណ្ណៈសន្តិហើយហ្នឹងចក្រវណ្ណៈអធិវៈវៈហ្នឹងហ្នឹងតាតោះលើសំណួរមួយទៀតញោមបើហើយសំណួរមួយទៀតចតិស្ថានមានប្រមាណស្ថានអ្វីខ្លះចតិស្ថានមាន3ស្ថានទី1គឺច្រឡោះ
ចវណ្ណៈនិងបដិសន្ធិទី2គឺចន្លោះភវាំងនិងបដិសន្ធិនិងចុងក្រោយគឺចន្លោះតតិលម្បណៈនិងបដិសន្ធិណាចវណ្ណៈបដិសន្ធិភវាំងបដិសន្ធិតតិលនិងបដិសន្ធិណាបាទត្រង់ត្រូវណាកំពុងបាញ់អាមមើលសាក់ស្កាយមិញហ្នឹងខ្ញុំកំលៀងថាចំណាខលចេញតែត្រូវចុចយកឈ្មោះមួយមួយទៀតឈ្មោះមួយមួយហ្នឹងចុចយ៉ាងម៉េចទៅខ្ញុំឥឡូវហ្នឹងឥឡូវថ្មសុំចេញពីក្រុមមកផ្លែតមកសាក់ select call ក្នុងក្រុម Facebook តិចដល់ក្រុម Sky តិចខ្ញុំដល់ការចាំមក Messenger វិញហើយខ្ញុំដល់ក្នុងក្រុមមកឃើញ Sky អាចលើក Sky ផងមើលយប់ហ្នឹងហើយមករកកន្លែង select ឈ្មោះវាឲ្យឃើញឲ្យ select ទៅណាផងចុចមិនទៅបានឲ្យ select ឈ្មោះអត់ចេះចូលបានអញ្ញាតញោមខលទៅមិញមានអ្នកចូលហ្នឹងខ្ញុំកំលៀងម្នាក់ឡូបងសំស្ការលោកចាគ្រូអើពីរអ្នកជំរាបសួរអ្នកបងអ្នកបងណាសូមប្រាប់បងកុំចាំខ្ញុំជំរាបសួរណាខាងណាលោកចាគ្រូតាមមកនៅកន្លែងណាហើយក៏ទៅ message វិញខ្ញុំដែរហ្នឹងហើយហ្នឹងហើយសំខាន់តែណាគណៈគឺសំខាន់ខ្ញុំក្នុង Sky ប្រើ Sky ចូលបន្ទប់ផងព្រោះអាត្មាចាញ់ទីក្រុម Messenger ណាមិនហ្នឹងដោយសារតបងអាត្មាអត់ដឹងវាភ្ជាប់មកទេចាំឲ្យ select និង select ទៅណាអ
អរគុណកណាស្វាយកុំទៀតខ្ញុំណាបាត់ញោមខ្ញុំធៀបវិញចាកណ្ដាលគ្នាបាយអរគុណបងគ្រូពេលបងគ្រូចុចនឹងគេប្រាប់ថាកំពុងទៅធំពេកបងគ្រូបងគ្រូត្រូវចុចមួយមួយបងគ្រូទីមួយមួយអត់ពួកមួយមួយទៅលើស្អីទៅពេកខ្ញុំទៅជួបថាបងម៉ែរស់កន្លែងចុចមួយមួយនឹងចុចតាណាទៅសិលិចបងគ្រូចុចអាខ្វៃទៅឃើញពួកយើងទាំងអស់គ្នាបងគ្រូចុចទៅបាយកាលពេលដែលបងគ្រូខលទី5មិនជិះមួយបងគ្រូចុចអាព្រួយខាងនោះទៅចុចឈ្មោះទាំងអស់បងគ្រូចុចតែបិទមួយទៀតពួកគេថាឃើញចុចតែគេចុចចូលបានអត់កន្លែងសញ្ញាមានតែកន្លែងសញ្ញាខលមួយមានខ្វាយនៅកណ្ដាលទីណានមស្ការអងបងគ្រូរោតរោឲ្យឃើញឈ្មោះពួកគាត់ឃើញតែទូរស័ព្ទកញ្ចក់បងគ្រូចុចទៅគាត់លើកលើកតែបីមុខអ្នកទៅពួកខ្ញុំកណ្ដាលឆែកមើលឃើញមានចុចខ្ញុំកណ្ដាលចូលខ្ញុំសួរអីវិធីសញ្ញាលេខបោកហ្នឹងឯងអូនចាសុបាយចាសុបាយចាតែខ្ញុំជួយចុចខោខ្ញុំចេះចុចបាក់មើលចាំទៅអឺលោកញ៉ាំអឺមីជួយជួយចាសុខសบายចាលេខ8ទៀតហ្នឹងចុចលេខឃើញលេខ8ហ្នឹងទៅចុចទៅឃើញសញ្ញាលើកគុកទូរស័ព្ទហើយចុចលេខទូរស័ព្ទ11បើគ្រូចុចខោចុចខោទៅគឺមានគេប្រាប់ថាវាទំហំធំពេកបើគ្រូចុច11បើគ្រូចុច1ទៅបងគ្រូព្រួយមកបងគ្រូចុចចាំទៅលើទៀតឃើញឈ្មោះពួកកណ្ដាលបងចុចចុចទៅហើយតាចុចបានពី3នាក់ពួកខ្ញុំកណ្ដាលនឹងចូលរៀនបង6ចឹងហើយឃើញជាន់ចុចចុចទៅចូលបានទៀតដូចបងគ្រូជើខលជើបងទី11ចឹងប៉ុន្តែនៅបងគ្រូចុចមកនេះតាចុចបានតែពី3នាក់ចូលហើយក្រាប់នឹងចូលបានហើយខ្ញុំកណ្ដាលសាកពី2ដងដល់អីនឹងអីចាំមើលសាកចាំមើលស្អីសាកមើលបងប៉ុន្តែអ្នកដែលខ្ញុំកណាបង្កើតស្កាយកត់កត់អត់ជាអនឡាញដល់ហើយអត់ស្បែកបានទេបងប្អូនខ្ញុំប្រាប់ឲ្យកត់បង្កើតស្កាយអោយកត់ចូលមកទី9ប្រាប់ថាបងខ្លួនទៅចាំគូសន្ទនាអសិបគាត់ស្រីជាអបបីគាត់បាទបើអត់ជួយកាត់នេះកត់ទៅស្ទូទីរបៀបដាក់ស្ដែងស្ទើរណាស់ណាចាំមើលជាមអត់ឯងបងគ្រូនិមន្តស្គៀនទៅចាំកណ្ដាលបាត់គប់ទៅថាໄປគប់ទៅណាស់ណាស់ណាស់តាឥឡូវយើងចាប់ផ្ដើមឥឡូវនេះខ្ញុំបិទមញោចាស់ហើយស្មាមើលឈ្មោះណាណាចូលខ្លាំងអីបងគ្រូមន់តាប់ជើងចាស់ត្រៃខ្ញុំណាសុខស្បាយកុំលោកចាស់ទៅអត់បានស្ដាប់ទេអូស្ដាប់ប្រឡាត់នៅបងគ្រូបរៀនតាមនឹងតំងតាមានគេចូលច្រើនណាស់បានតែហ្នឹងហើយប៉ុន្តែគ្នាដែលចូលហ្នឹងដល់មានឈ្មោះក្នុងស្កាយទៀតផងខ្ញុំមករៀនអត់បានទេយ៉ាងបង
ឥឡូវនេះកែអត់ខ្លួនកែស្កាយតាខ្ញុំណាស់ស្កាយបងប្អូនគ្រូបរិញ្ញាបត្រមិនស៊ីជឿអត់ទេលោកបាត់ទេតាបាត់ចាប់តែឯងបងគ្រឿងជឿក៏អត់មានចូលអេចូលដល់បានតែណាសត្វតាគល់សត្វក្នុងស្កាយបងតែកូនសេះចាស់ណាស់ឃើញកូនសេះថ្មីទៅណានឹងឲ្យពួកថ្មីអត់ខិតឲ្យពួកយើងបាក់ឆាទី3រួចហើយទៀតនេះតែពួកអត់ឲ្យបងគ្រូទៅមើលពួកកាត់តែប្រមាណបងគ្រូរវល់ណាជឿកាត់កាត់ណាអត់ឃើញគាត់តាក់តងមកដឹងណាខ្លះអត់ចេះដូចគួយពីរមដូចនឹងប្រណាគួយក្នុងឯណាទៀតសុផារីអីណាអរគុណក្រាបគាត់ឡូនីអូនគួយមួយនឹងផ្ញើឈ្មោះបីអ្នកមកគណាជួយបង្កើតអូនគួយមួយដល់ឯកែវឯទេតាចាគាត់ទៅថ្មីហើយនៅថ្នាក់ថ្មីថ្នាក់ទី2ហ្នឹងក៏អត់តអស់ដែរនៅថ្នាក់ពិសោធន៍ហ្នឹងអត់តអស់ដែរនៅឆានគ្នាដែរសោតនឹងនេះទេព្រះអង្គគ្រូរៀនតាឆ្នាំ1ទី9ហ្នឹងហើយដាក់កូនសិស្សកូនសិស្សដណ្ដើមដែរព្រះអង្គហ្នឹងហើយណាព្រះអង្គគ្រូចាំទូឈ្មោះលេខ9ព្រះវិទ្យាគ្រូទូបាទមិនដាក់ជាដាក់ដាក់សិនហ្នឹងហើយឲ្យរៀនការថ្នាក់ចាំដូរឈ្មោះក្រោយឲ្យស្ដាប់ហ្នឹងហើយណាហើយព្រះអង្គគ្រូឈ្មោះអូហ្នឹងមានអ្នកប្រាប់កម្មវិធីផ្សេងច្រើនដែរមិនតាន់សាក់ឡាញហ្នឹងក៏មិនតាន់សាក់ហើយ workplace បងខ្ញុំខុនវលីប្រាប់មកក៏មានតែល្អល្អមិនតាន់សាក់អាចចេះតែ sky ហ្នឹងអាត្មាអញ្ចឹងណាស្រួលអបថាហ្នឹងតែហ្នឹងហើយបងគ្រូប្រញ្ញុំកណ្ដាលអេតបាន30នាទីសូមគុណសូមអរគុណហ្នឹងតែអត់ចូលអូសុខាអក៏អត់ចូលតែ sky ស្រួលយ៉ាងបើសិនជាអត់មានក៏អត់ឃើញចុចយើងអាច call ក៏ម្ដងទៀតចូលវាដែរហើយចូលបាន10ភាគក្នុង30ភាគចូលបាន10ភាគ sky ស្រួលយ៉ាង passenger នៅស្រួលជាងឯបង passenger ជាដែរហើយវាស្រួលគំសើចបាទញ៉ាំបានច្រើនទៀតពីបងមកនៅបងបងស៊ីបងស៊ីក៏អត់ចេះអនឡាញទេបងមកថាឲ្យ YouTube បង្កើតឲ្យគាត់ត្រមូលអត់តាំងឲ្យបងទៀតមកជួយបាទអឺឡើយតាយើងញ៉ាំញ៉ាំតាឡើយយើងរៀនទៅណាមករៀនតាមចោះ Sky ណ៎តាឡើយយើងទៅរៀនតាម Sky ហ្នឹងទៅហើយញញោមចូលក្រោយក្រោយទៅទៀតហើយបាទ Sky online ហ្នឹងអាចចុចចូលដល់ខ្លួនឯងមកចូលឡះបន្ទប់លេខ9មិនមាន9បន្ទប់ទេគ្រាន់តែលេខទេណាញញោមខ្ញុំច្រឡំតែអាត្មាបរៀនដល់9បន្ទប់អត់ទេលេខ9អត់គ្រូរៀន Sky ឡើយជិះពួកគាត់ទៅចូលចាញ់ខ្ញុំដាក់ចាញ់ណាថ្មប្រាក់បាច់ចាញ់អមេណាមានកូនសិស្សថ្មីកូនសិស្សចា
អាតែក៏អត់អនឡាញហ្នឹងខ្មែរដឹងដែរឡើងបិទខាងនេះសិនអីមិនបិទទីព្រោះគ្រូបរិញ្ញាបត្រពួកគាត់សន្តានទៀតព្រោះពួកគាត់សន្តានថ្មីរៀនបច្ចេកទេស3នេះពួកណាមិនចាំអើកាត់បង្កើតស្ទាយឬចាំពីស្កាយបងហ្នឹងហើយចាំបិទខាងនេះសិនអីចាស្នាថ្លៃកុំទៀតទេអាណាពួកណាអាញ៉ាំញ៉ាំចែកត្រៃតិចមរលបន្ទប់អត់តាន់ស្រួលមកទៅវិញអស់មនុស្សវិញដល់តាឡើងមកបន្ទប់យើងវិញអ្នកញោមចូលបន្ទប់ឆាតប្រាក់បន្ទប់តិចណាអង្គចែងអង្គចោះអ្នកញោមវិលមកណាញោមចូលបន្ទប់វិញតោះឥឡូវយើងបន្តមេរៀនអញ្ចឹងថ្ងៃនេះមេរៀនរបស់យើងនឹងបន្តទ្វារសង្ឃៈមានអ្នកញោមឆ្ងល់អីទេពីរឿងពីបងសុកហើយថ្ងៃនេះខ្ញុំស្មានមិនដែរបងសុកតាក់អ្នកញោមដល់បាត់ញោមចាស់ស្មានចាប់ដើមពួកខាងពេលហ៎ដល់ពេលទីញោមអញ្ចឹងយើងបន្តទ្វារសង្កហៈចឹងមេរៀនទ្វារសង្កហៈនេះគឺជាសង្កហៈសង្កហៈទី4ហ្នឹងហើយពួកយើងចាប់3សង្កហៈសង្កហៈនេះគឺជាសង្កហៈទី4យើងចាប់អពកដាសង្កហៈឯងពួកទាំងអស់មាន6ចឹងទ្វារសង្កហៈចឹងញាតិញោមយល់និយមន័យពាក្យទ្វារទ្វារគឺជាការក្នុងនេះនេះពាក្យទ្វារក្នុងទីនេះគឺសំដៅទៅលើការរួបរួមចិត្តឯនឹងចិត្តសត្វដែលយើងហៅថាចិត្តឧបាទដោយប្រភេទនៃទ្វាហ្នឹងហៅថាសង្ឃៈណាគឺរួបរួមប្រភេទនៃទ្វាហ្នឹងហើយទ្វាមួយម៉ាត់ហ្នឹងញោមចេះទ្វាហ្នឹងប្រែថាម៉េចប្រែថាច្រកដែលមានសន្ទះឬក៏រណាំងសម្រាប់បើកបិទប្រាប់ចេញហ្នឹងសម្រាប់ចូលអញ្ចឹងទ្វារសង្ឃៈនេះគឺយកចតុបាទហ្នឹងចែកដោយប្រភេទនៃទ្វារហ្នឹងហៅថាទ្វារសង្ឃៈអញ្ចឹងយើងកុំពិបាកហៅចិត្តហ្នឹងជាទស្សនៈយើងហៅថាចិត្តតុបាទតែម្ដងទៅ
ហើយអាត្មាធ្លាប់បានបញ្ជាក់ហើយពាក្យថាចតុប្បាទកាលណាបើនិយាយពីចតុប្បាទគឺសំដៅទៅលើចិត្តហើយនឹងចេតសិកចឹងយើងយកចិត្តនឹងចេតសិកហ្នឹងមកសិក្សាចែកតាមទ្វារម្ដងហើយមកសេបាត់លេខអញ្ចឹងទ្វារសង្កហៈហ្នឹងពាក្យទ្វារហ្នឹងនៅក្នុងអត្ថយោជនីលោកបយលពីទ្វារកវីដាអហអរន្តិឯទេសាទ្វារាទ្វារទាំងពីររមែងយុប្រតិក្នុងទីនេះព្រោះហេតុនោះលោកហៅថាទ្វារទ្វារពីរហ្នឹងលោកលើកឡើងតទៅនឹងពីរហ្នឹងដែររត់ពីរទ្វារពីរនឹងឯលោកបយលខាងលើហ្នឹងតកតងទៅនឹងទ្វារដែលប្រព្រឹត្តទៅតាមបែបនិយាយពីទ្វារទាំងអស់វាមាន3ហ្នឹងខ្ញុំគឺវាមានកាយទ្វារមនោទ្វារកាយទ្វារវចីទ្វារនិងមនោទ្វារនឹងនិយាយតកតងទ្វារនៃការប្រព្រឹត្តកម្មប៉ុន្តែនៅក្នុងទ្វារទាំងអស់មាន6ដែលសរុបមកគឺទ្វារ5ហើយនឹងទ្វារ6ឬក៏យើងហៅថាបញ្ញទ្វារហើយនឹងមនោទ្វារនឹងសរុបមកទ្វារ2ហ្នឹងក្នុងទ្វារទាំង6ណាទាំងវិចកុទ្វារសតទ្វារគណៈទ្វារជីវហាទ្វារកាយទ្វារនិងមនោទ្វារហ្នឹងសរុបមកគឺបញ្ញទ្វារនិងមនោទ្វារហើយនៅក្នុងទ្វារទាំងអស់ដោយសរុបមកមាន6មានចក្ខុទ្វារបានដល់ចក្ខុប្រសាទរូបនឹងអង្គធរខ្ញុំយកពាក្យថាបានដល់នឹងស្មើនឹងពាក្យថាអង្គធរនឹងឯងអញ្ចឹងអង្គធរចក្ខុទ្វារសំដៅទៅលើរូបធរស្មើនឹងចក្ខុប្រសាទឬក៏ចក្ខុប្រសាទរូបគឺជារូបធរដើម្បីឲ្យវិញ្ញាណគឺចិត្តនឹងប្រព្រឹត្តទៅតរតែមានចក្ខុប្រសាទនឹងវាអត់ខូចអញ្ចឹងដើម្បីឲ្យទ្វារនឹងដំណើរការទ្វារនៃវិថីចិត្តដំណើរការតរតែប្រសាទទៅរូបនឹងវាអត់ខូចនឹងអញ្ចឹងវាឧបមាដូចទ្វារចេញចូលតំផ្ទះយើងអញ្ចឹងទ្វាររបស់រូបធម៌ហ្នឹងមិនខុសពីទ្វារចេញចូលផ្ទះរបស់យើងហើយបើទ្វារហ្នឹងវាអត់ខូចទេភ្ញៀវចេញចូលបានចាស់ផ្ទះក៏ចេញចូលបានកូនចៅក៏ចេញចូលបានពីព្រោះទ្វារហ្នឹងវាអត់ខូចដំណើរនៃភ្ញៀវដែលចេញចូលហ្នឹងគឺដូចជាដំណើររបស់វិថីចិត្តអញ្ចឹងដំណើររបស់វិថីចិត្តអញ្ចឹងនៅក្នុងចក្ខុទ្វារនេះ
បាទវានឹងអត់ខូចទេនាំឲ្យចិត្តដឹងរឿងពីរយ៉ាងគឺដឹងរឿងល្អនិងដឹងរឿងមិនល្អពីរហ្នឹងចក្ខុវិញ្ញាណដែលជាអកុសលវិបាកចក្ខុវិញ្ញាណដែលជាកុសលវិបាកក៏ប៉ុន្តែយើងមានចិត្តច្រើនដួងទៀតតែត្រូវនិយាយនៅក្នុងទ្វារហ្នឹងដែលយើងធ្លាប់ដឹងមកថាចក្ខុនឹងឯងផ្នែកហ្នឹងគឺមាន2គឺចក្ខុវិញ្ញាណ2ដួងអកុសលវិបាកនិងកុសលវិបាកតែឡែកនៅក្នុងមេរៀននេះយើងនឹងចែកច្រើនទៀតតើចិត្តប្រមាណដួងដែលកើតតាមរយៈចក្ខុទ្វារដែលយើងឲ្យឈ្មោះថាជាចក្ខុទ្វារិកចិត្តគឺចិត្តដែលប្រព្រឹត្តទៅតាមចក្ខុទ្វារហ្នឹងមានប្រមាណអញ្ចឹងយើងនិយាយដល់ចំពោះវាមាន12ហ្នឹងដែលយើងគាត់ចេះតើមានចិត្តប្រមាណដួងទៀតដែលកើតតាមរយៈចក្ខុទ្វារហ្នឹងហើយយើងនឹងនិយាយគ្នាទៀតអញ្ចឹងគឺចក្ខុប្រសាទនេះឯងជាអង្គធររបស់ចក្ខុទ្វារមានចក្ខុវិញ្ញាណទេណាចំណែកសោតប្រសាទបានដល់សោតអត់ទោសោតទ្វារបានដល់សោតប្រសាទគឺស្មើនឹងពាក្យអង្គធរបានដល់គេសួរថាចក្ខុទ្វារអង្គធរបានដល់អីគឺចក្ខុប្រសាទសោតទ្វារអង្គធរបានដល់អីបានដល់សោតប្រសាទហ្នឹងហើយអញ្ចឹងជារូបធម៌ដើម្បីឲ្យវិធ័យចិត្តសោតវិញ្ញាណ2ហ្នឹងកើតបានតើតែមានមានអីមានសោតប្រសាទហ្នឹងមិនតាន់ខូចអង្គធម៌ទី2ឃានៈទ្វារច្រកចេញចូលតាមរយៈច្រមុះគឺឃានប្រសាទឃានប្រសាទហ្នឹងគឺវាខូចអាញោមកាលណាអត់បាត់មញោតឬបាត់ចម្រៀងចូលហើយញោមហើយជំរាបសួរបងៗនៅក្នុងទាំងអស់គ្នាបងបងណាពេជ្របញ្ញោតពីសិស្សលេងមកមើលអ្នកបងពីសិស្សបញ្ញោតនៅបងមើលផងអាយបងខាតបងឯងអត់បងច្រើនបងទីទីលោកបងអត់ស្គាល់ថាពីទេដល់សិលេងនៅស្រុកខ្មែរទេម៉ែសំឡេងចម្រៀងបងមានថាដូចបងពីសិស្សឲ្យគាត់ជីឡាំណាអឺណែកតែកាត់ចាញ់ថ្មបတ်សំឡេងទៅអត់លើដល់បើក speaker សំឡេងមកវិញមកបានលើចម្រៀងក្រុមឯងហ្នឹងញាតិញោមស្ដាប់ក្នុងហ្នឹងបំពេដែរបတ်ចម្រៀងធរលាយបတ်ចម្រៀងអាតទៅជីវហាទ្វាបានដល់ជីវហាប្រសាទដាតទ្វារច្រកចេញចូលតាមរយៈអណ្ដាតវាមិនតាន់ខូចទី5កាយទ្វារអង្គធម៌បានដល់កាយប្រសាទហ្នឹងហើយកាយប្រសាទនោះវាអត់តាន់បាត់បង់ក៏នាំឲ្យអារម្មណ៍ឬក៏វិធ័យចិត្តផ្សេងៗប្រព្រឹត្តទៅតាមក
កាយទ្វាតែមនោទ្វាបានដល់ភវង្គចិត្ត19មិនចាំងដូច្នេះឈ្មោះខុសគេបន្តិចប៉ុន្តែចិត្តដែលប្រត់ទៅក្នុងមនោទ្វាមិនមែនមាន19ហ្នឹងទេណាយើងនឹងចែកមនោទ្វារាវចនៈអត់ទៅមនោទ្វារវិថីហ្នឹងមានចិត្តណាខ្លះទៀតដូច្នេះឈ្មោះទ្វារផ្សេងផ្សេងហ្នឹងគឺជាឈ្មោះនៃប្រសាទរូប5ចំណែកមនោទ្វារគឺជាឈ្មោះនៃពវងចិត្តដូច្នេះអង្គធัวរបស់មនោទ្វារមិនមែនសំដៅទៅលើចិត្តដែលប្រព្រឹត្តតាមមនោទ្វារទាំងអស់ទេគឺលោករាប់យកពវងចិត្តអញ្ចឹងហើយនៅក្នុងសភើលោកពយលថាដែលថាមនោទ្វារហ្នឹងជាទ្វារនៃចិត្តទាំងឡាយមានអវជនៈជាដើមហ្នឹងឲ្យឈ្មោះថាមនោទ្វារចំណែកពាក្យថាភវាំងហ្នឹងគឺសំដៅទៅលើភវាំងកចិត្តនៅក្នុងរវាងនៃអវជនៈប្រហែលហ្នឹងឯងបានតែការចាហ្នឹងលោកបោឡាងថារវាងនៃអវជនៈទៅអង្គចត្រាទី4ថៃទេវតាអីគេញោមខ្ញុំសួរតាមហ្នឹងលេខគុណតែគុណកណ្ដាលថាជីវហាជីវហាតាមគុណដែលលោកពោលថាភវង្គកចិត្តហ្នឹងដីកាលោកបញ្ជាក់ថាភវង្គព្រមទាំងអវជនៈដែលកើតឡើងហ្នឹងក្នុងដំណើរនៃមនោទ្វារវិថីហ្នឹងកើតឡើងគឺតើតែមានអវជនៈតើតើតែមានមានអីមានភវង្គកាត់ផ្ដាច់ពីភវង្គតើមនោទ្វារវិថីនឹងអាចប្រព្រឹត្តទៅបានអញ្ចឹងដីកានឹងលោកបញ្យលថាភវង្គព្រមទាំងអវជនៈទាំងពីរហ្នឹងដែលជាដំណើរនាំឲ្យមនោទ្វារវិថីនឹងកើតដូច្នេះពាក្យថាអង្គធัวគឺសំដៅទៅលើអ្វីដែលជាហេតុឬក៏ដែលជាកត្តាឬក៏ប្រភពដើមដែលនាំឲ្យនាំឲ្យរបស់នឹងកើតនាំឲ្យចិត្តនឹងកើតនឹងចាំឧទាហរណ៍ថាដើមក្រូចមួយដើមវាផ្លែវាដោះយើងសួរថាដោះមកពីអីមកពីមានក្របមកវាមានពូជឡានឆេះដោយសារអីដោយសារមានសាំងឃើញទេអញ្ចឹងដំណើរការនៃម៉ាស៊ីនឡានហ្នឹងគឺដោយសារសាំងសាំងហ្នឹងប្រៀបដូចជាអង្គធัวឡានឆេះហ្នឹងប្រៀបសាំងហ្នឹងប្រៀបដូចជាអង្គធัวដែលធ្វើឲ្យម៉ាស៊ីនឡានឆេះអញ្ចឹងណា speaker ឬសំឡេងមកពីឧបករណ៍ឬក៏មកពីភ្លើងរបស់ speaker ហ្នឹងវាមានទូរស័ព្ទដំណើរការដោយសារវាមាន software របស់វាហ្នឹងដំណើរការឬក៏ថ្មនៅក្នុងទូរស័ព្ទហ្នឹងវាមិនទាន់អោះអញ្ចឹងថ្មឬក៏ software ដែលនាំឲ្យកុំព្យូទ័រដើរហ្នឹងគឺជាអង្គធัวរបស់
ទូរស័ព្ទហ្នឹងទូរស័ព្ទហ្នឹងហ្នឹងដូចគ្នាអញ្ចឹងដូច្នេះដំណើរនៃពាក្យថាមេដោទ្វារនេះលោកមិនបានរាប់មេដោទ្វារចិត្តដែលកើតនៅក្នុងមនោទ្វារទាំងអស់ដែលដើរតួជាអង្គធររបស់មនោទ្វារទេលោកយកធัวដែលជាហេតុនាំឲ្យមេដោទ្វារនឹងកើតអត់ប្រវេកចិត្តកើតមនោទ្វារនឹងកើតទេអត់អវជនៈមនោទ្វារនឹងកើតទេចឹងហើយដីកាចាលោកពយល់ថាប្រវេកព្រមទាំងអវជនៈប៉ុន្តែលោកមិនបានរាប់ឈ្មោះអវជនៈចិត្តបញ្ចូលមកនៅក្នុងនឹងទេគឺប៉ុន្តែក៏ប៉ុន្តែពីរហ្នឹងវាមានតំណាក់តំណងគ្នាដែលដើរតួជាអង្គធัวនាំឲ្យមនោទ្វារនឹងកើតឧទាហរណ៍ដូចចក្ខុទ្វារអញ្ចឹងដើម្បីឲ្យចក្ខុទ្វារនឹងកើតច្រកចេញចូលនឹងកើតឡើងនាំឲ្យវិធ័យចិត្តប្រព្រឹត្តទៅតាមចក្ខុទ្វារហ្នឹងតើតែមានចក្ខុបសាណាស់ដើម្បីឲ្យកាយទ្វារនឹងកើតតើតែកាយបសាទវាអត់ខូចដូច្នេះកាយវិញ្ញាណដែលប្រព្រឹត្តទៅតាមទ្វារហ្នឹងក៏ប្រព្រឹត្តទៅព្រោះកាយបសាទមិនតន់ខូចអញ្ចឹងកាយបសាទហ្នឹងជាអង្គធររបស់កាយទ្វារអូមេដោទ្វារប្រសិនបើអត់មានប្រវាំងកចិត្តកាទេណាស់មុននឹងមនោទ្វារកើតត្រូវមានអីអាចអតីតពវាំងអត់មានអារម្មណ៍ខ្លះអត់មានអតីតពវាំងទេអាចចូលពវាំងកចលនៈពវាំងកុបឆេតៈអវចនៈមនោទ្វារវចនៈគឺមនោទ្វារនឹងកើតហ្នឹងហើយមនោទ្វាររិវចនៈអញ្ចឹងពវាំងនឹងឯងបើអត់កើតឡើងទេសួរថាតើមនោទ្វារនឹងកើតទេអត់ដូច្នេះបានលោករាប់ពវាំងនឹងដើរតួជាហ្នឹងហើយដើរតួជាអង្គធររបស់មេដោទ្វារហ្នឹងហើយអញ្ចឹងសំខាន់របស់មេដោទ្វារគឺត្រូវមានពវាំងឆ្លងកាត់ពវាំងនឹងសិនអញ្ចឹងហើយពវាំងនឹងដើរតួជាអង្គធររបស់មេដោទ្វារហ្នឹងហើយហើយអាហ្នឹងប៉ុណ្ណឹងឯងខ្ញុំបន្តទៅបញ្ជាក់បន្តិចញាតិញោមប្រវេងកចិត្ត19ហ្នឹងខ្មែរចេះនិយាយទៅដល់ញាតិញោមចេះរាប់អត់ទេខ្មែររាប់ឲ្យបន្តិចចុះអេឡូញាតិញោមរាប់អត់ឃើញអញ្ចឹង19ដួងហ្នឹងនៅត្រង់ណាគឺនៅក្នុងអហេតុកៈចិត្តចិត្តដែលធ្វើប្រវេងកកិច្ចហ្នឹងមាន2ដួងគឺក្នុងដួងទី7នៃអកុសលវិបាកនិងដួងទី8នៃកុសលវិបាក10អត់ទៅហ្នឹងហើយ8 2ហ្នឹងហើយបាន2ក្នុងហេតុកៈហើយនៅក្នុងមហាវិបាកមាន8ដួងដែលធ្វើបរិសន្ធិពវាំងចុតិនិងតតិលំបណ្ណៈអញ្ចឹងក្នុងហ្នឹងមានពវាំងមួយទៀតអញ្ចឹងមហាវិបាក8បូកហេតុកៈ2ដួងបាន10ដួងនឹងមហកតវិបាក9ដែលធ្វើកិច្ច3ព្រះសន្ធិប្រវាំងចុតិអញ្ចឹងសរុបទៅក្នុងកាមបដិសន្ធិ10ដួងនិងមហកតវិបាក9ដួងទៅជា19ដួង
19ដងហ្នឹងឯងជាអង្គធម៌របស់មនុស្សទ្វាហ្នឹងឯងនឹងក្រណែរាប់មិញលោកញាតិញោមភ្លេចឬក៏យ៉ាងណាក៏គិតទៅតាមហ្នឹងតែឥឡូវនេះយើងបន្តមកនៅក្នុងចាក់ចិត្តនៅក្នុងចិត្តក្នុងទ្វារនិងក្រៅទ្វារនៅក្នុងគាថាក្នុងសភៅហ្នឹងមកអានតាមសភៅហ្នឹងតិចទៅបញ្ញត្តិញោមមើលតាមសភៅហ្នឹងណាហើយលោកនឹងរៀបរាប់ចាតើថាណាមកអំចិត្តព្រោះចំណាខាងរៀបជួយទៅក្នុងបាត់អត់បានមានសេចក្តីសួរសភៅតំពន់ណាចាណាចាញោមមានសភៅដាច់ដライមួយក្បាលឯងកាចាណាដាច់ទៅឡើយដាច់ដライអញ្ចឹងនៅតំព័រ45 45ណាចាណាអរគុណអំចិត្តអូ45យើងបានពាក់កណ្ដាលហើយខ្ញុំដើរតិចទៀតចាប់ហើយស្មើតែចាប់ខែ10ហើយចាប់មុនក៏មិនដឹងអាខែ10ចេញប្រវត្តិសាស្ត្រឋានទានអីខ្ញុំតាតាណីចឹងអចង់ត្មាអានគាថានឹងតិចទៅអេកទ្វារិកៈចតានិបញ្ចៈឆៈទ្វារិកានិចៈឆៈទ្វារិកៈវិមុតតានិវិមុតតានិចៈសัพពថាឆាត់តឹងសតិតថាតៃនិអេកតតឹងថយថកមង្គតសទ្ធានវថាចេតិបញ្ចធាប្រតិបយេបណ្ឌិតគាត់បីសម្ដែងចិត្តដែលប្រព្រឹត្តទៅក្នុងទ្វារតែមួយចិត្តដែលប្រព្រឹត្តទៅក្នុងទ្វារទាំង5ចិត្តដែលប្រព្រឹត្តទៅក្នុងទ្វារទាំង6ចិត្តដែលប្រព្រឹត្តទៅក្នុងទ្វារទាំង6គ្រាខ្លះផុតចាកទ្វារពីទ្វារចិត្តដែលផុតចាកពីទ្វារដោយគ្រប់ប្រការរួមជា5គឺចិត្ត36ចិត្ត3មាន3ដួងមាន36មាន3មាន31មាន10និងមាន5 9ហ្នឹងហើយអេកតតង្វៈហ្នឹងហើយ3ចិត្តតង្វតិ36តេណិ3អេកតតង្វៈ31ទស្សៈ10ហើយនឹងអ្នកវធាចេតិនោះតាមលំដាប់តែនឹងមាន9តាមលំដាប់អញ្ចឹងយើងនឹងសរុបមកមានឈ្មោះធំធំតាមពាក្យបាលីហ្នឹងមានចំណុច5ហើយ4ហ្នឹងគឺមានចំណុច5ដែលត្រូវនិយាយក្នុងគាថាហ្នឹងគឺមានអេកទ្វារិកៈបញ្ចទ្វារិកៈឆៈទ្វារិកៈ
ឆៈវិរិកវិមុតតចិត្តនិងឆៈវិរិកវិមុតតចិត្តតសัพថានៅក្នុងគាថាទី1ហ្នឹងគាថាទី1ដែលលោកពយលឯកវិរិកចិត្តតាមនេះអញ្ចឹងទ្វាដែលប្រព្រឹត្តទៅតាមចិត្តដែលប្រព្រឹត្តទៅតាមឬក៏អាស្រ័យទ្វា1មានចិត្តប្រមាណណាហើយខាងក្រោមលោកឆ្លើយមកថាឆាត់តឹងសតិអញ្ចឹងមកតបាបល័យថាបញ្ចឆៈទ្វារិឆៈទ្វារិកានិចៈហ្នឹងហើយអញ្ចឹងដែលចិត្តដែលអាស្រ័យក្នុងទ្វា5ហ្នឹងមានប្រមាណអញ្ចឹងលោកបកមកថាតៃណេ3ឆៈទ្វារិកវិមុតអញ្ចឹងទ្វាចិត្តដែលអាស្រ័យទ្វា6ឆៈទ្វារិកសម្មាសលោកចងជាប់គ្នាថាបញ្ចឆៈទ្វារិកានិហ្នឹងហើយចិត្តដែលអាស្រ័យនឹងទ្វា5ហើយនឹងតបមកទ្វា6ណាតបមកចៈវិរិកវិមុតតានិតបមកវិមុតតវិមុតតានិចៈសัพថាវារួចផុតទាំងអស់សัพថាហ្នឹងវាអស់ចៈវិរិកវិមុតតចិត្តប៉ុន្តែរួចហ្នឹងរួចផុតទាំងអស់តែម្ដងបាទពាក់ព័ន្ធនឹងទ្វាតតសោះដាក់លោកដាក់សัพថាមកទាំងអស់រួចចៈវិរិកទាំងអស់វិមុតតានិចសัพថាឥឡូវយើងឃើញពាក្យទី1អេកវិរិកចិត្តមានចិត្ត36តែស្រ័យនឹងទ្វា1ណាញាតិញោមបើទំព័រ46ទៅឃើញបាទបើ46ទំព័រ46អញ្ចឹងចិត្តអេកវិរិកអេកវិរិកៈហ្នឹងគឺចិត្តអាស្រ័យតែទ្វា1បានតែ1ទ្វាមាន36គឺទ្វិបញ្ចវិញ្ញាណចិត្ត10អបណ្ណាជីវ័ន26ហ្នឹងហើយញាតិញោមចេះរាប់ហើយទ្វិបញ្ចវិញ្ញាណចិត្ត10ហ្នឹងចក្ខុវិញ្ញាណ2សោតវិញ្ញាណ2ឃានវិញ្ញាណ2ជីវហាវិញ្ញាណ2កាយវិញ្ញាណ2ចុះអបណា26ញាតិញោមណារាប់អបណា26ចេញគេរាប់មិនទៅអបណា26ញាតិញោមរាប់ឲ្យតិចមកអបណា26គេរាប់មិនញោមក្នុងក្រុមឬក៏ញាតិញោមទៅតាម Facebook រាប់អញតិចមកអង្គសភៅក៏អត់រាប់ឲ្យទេណាបណ្ដាញាតិញោមធ្លាប់រៀនអស់ហើយអញ្ចឹងអាសភៅវារាប់ឲ្យអត់អត់ទេហ្នឹងអត់ចំណាអអបណា26ចំណាផ្សាយគោបងចាក់គ្រូអអអបណាចំណា26មានមហាកតៈ9មហាកតៈធរិយា9និងរូបសត្រៈ8ទៀតចាតៈកសាល9មហាកតៈធរិយា9និងលោកតរៈ5
ំបីអញ្ចឹងហ៎កណ្ដាលកណ្ដាលបាទតាតែកុំលាបាទតតងតនឹងចិត្តហ្នឹងដែលលោកលើកឡើងថាចិត្តអាស្រ័យនឹងទ្វារមួយគឺមាន36វិបញ្ញវញ្ញានិងអបណ្ណា26អញ្ចឹងយើងបានរាប់មិញហើយអបណ្ណាជីវ័នហ្នឹងយើងរាប់ឈានចិត្តនិងលោកត្រាពេលនេះរាប់តែកុសលពីព្រោះអីព្រោះកុសលហ្នឹងធ្វើជីវ័នកិច្ចនឹងហកតកុសលក៏ធ្វើជីវ័នហកតកិរិយាក៏ធ្វើជីវ័នហើយនឹងលោកត្រាក៏ធ្វើជីវ័នកិច្ចឬក៏ជាបណ្ណកិច្ចហ្នឹងឯងហេតុអីបានជាលោកដាក់តទ្វារមួយចឹងដឹងមូលហេតុថាហេតុអីបានជាដាក់តទ្វារមួយទ្វារមួយហ្នឹងគឺមួយហ្នឹងឯងឯកមួយហ្នឹងមួយអីមួយនៅក្នុងបញ្ចទ្វារក៏ដោយមួយនៅក្នុងមនោទ្វារក៏ដោយឲ្យតែមួយសត្វឲ្យតែមួយប្រាប់មកទីទៀតយើងនឹងចែកអេកន្តៈនិងអនេកន្តៈវាមានខ្លះមួយដែរប៉ុន្តែវាលាយអញ្ចឹងទៅឧទាហរណ៍5ប៉ុន្តែវាមានអា5ទៅ5សត្វវាមានខ្លះ6ប៉ុន្តែមាននៅក្នុង5ហ្នឹងដែរហ្នឹងយើងចែកអេកន្តៈនិងអនេកន្តៈទៅមុខទីទៀតឥឡូវអាត្មាបញ្យល់ថាតើហេតុអីបានជាលោករាប់ចិត្តទាំង36ហ្នឹងថាជាចិត្តកាតាមទ្វារ1ពីព្រោះយើងមើលចំណុច10ដួងខាងដើមទ្វារបញ្ចវិញ្ញាណចិត្ត10ហ្នឹងហេតុអីបានទៅថាទ្វារ1យើងលើកបំបែកមួយមួយមកចក្ខុវិញ្ញាណមានអីមកជាអារម្មណ៍មានរូបមកជាអារម្មណ៍ហើយការតាមទ្វារណាក្នុងទ្វារទាំង6ហ្នឹងចក្ខុទ្វារសោតទ្វារគណៈទ្វារជីវហេតុទ្វារកាយទ្វារហ្នឹងតើទ្វារណាគឺតាមចក្ខុទ្វារឃើញទេដឹងរូបមកជាអារម្មណ៍តែម្យ៉ាងអត់អាចយកចក្ខុវិញ្ញាណទៅលើសំឡេងអត់អាចយកចក្ខុវិញ្ញាណទៅធំក្លិនអត់បានទេហើយទ្វាររបស់វាក៏មួយដូចគ្នាបើវាឃើញតែរូបមួយទ្វាររបស់វាក៏មួយដូចគ្នាអញ្ចឹងចក្ខុវិញ្ញាណហ្នឹងអាស្រ័យនឹងចក្ខុទ្វារតែម្យ៉ាងគត់តែមួយគត់គឺចក្ខុទ្វារតែម្យ៉ាងឃើញទេដោយសារហេតុហ្នឹងហើយបានជាលោកដាក់ថាចិត្តហ្នឹងជាឯកទ្វារិកចិត្តគឺកើតតែទ្វារមួយទេហ្នឹងហើយបើយើងប្រៀបជាមួយនឹងកន្លែងការងារអញ្ចឹងគឺគេឲ្យនៅតែមួយកន្លែងហ្នឹងបើថាយាមច្រកទ្វារបើយើងលើកពីទ្វារក្រុមហ៊ុនមួយដែលមានទ្វារ5អញ្ចឹងគេឲ្យចាំខាងណានៅតែខាងហ្នឹងទៅកន្លែងផ្សេងអត់បានទេខុសតួនាទីតំបន់របស់ខ្លួនឯងគឺនៅតែកន្លែងហ្នឹងអញ្ចឹងគឺបានតែមួយទ្វារហ្នឹងឯងវាជាធម្មជាតិណាជាធម្មជាតិបើនៅក្នុងកិច្ចការងាររាល់ថ្ងៃអាហ្នឹងគេចាត់ចែងដាក់ឲ្យយើងនៅកន្លែងនេះកន្លែងនោះក៏ប៉ុន្តែធម្មជាតិរបស់ចិត្ត
គឺអញ្ចឹងដូចនេះអត់អាចខុសតួនាទីបានទេហើយមានរចនាសម្ព័ន្ធច្បាស់លាស់តែកាលណាវារញ៉េរញ៉ៃមិនមានរចនាសម្ព័ន្ធច្បាស់លាស់នៅក្នុងផ្លូវចិត្តទេចិត្តរបស់យើងនឹងវាដឹងអារម្មណ៍អត់មានរបៀបទេដឹងរញ៉េរញ៉ៃវាប៉ុណ្ណាបើយើងរាប់ពីចិត្តរបស់យើងម្នាក់ម្នាក់ច្រើនហ្នឹងអញ្ចឹងណាហើយបើចិត្តច្រើនម្លឹងម្លឹងវិធម្មជាតិហ្នឹងវាអត់មានការរៀបរយឲ្យវាមានរបៀបទេឆ្លោះនាងអត់ហ្នឹងនៅមួយគ្នាមិនតែអត់ទេចិត្តម្ដងវាមានការកើតឡើងម្ដងម្ដងមួយគណៈផ្សេងផ្សេងគ្នាដោយរបៀបដែលហៅថាជាចត្តនិនិយមអញ្ចឹងមួយហ្នឹងឯងញ៉ោមឃើញតែឃើញគឺតួនាទីឃើញហ្នឹងអញ្ចឹងទៅដល់សតវិញ្ញាណក៏ដូចគ្នាសតវិញ្ញាណកើតនៅនឹងត្រង់ណាសតវិញ្ញាណកើតនឹងទ្វារណាសតវិញ្ញាណអាស្រ័យជាមួយនឹងសោតប្រសាទកើតឡើងក្នុងណាក្នុងចក្ខុទ្វារអាស្រ័យនឹងចក្ខុទ្វារនឹងចិត្តហ្នឹងសោតវិញ្ញាណហ្នឹងអាស្រ័យនឹងសោតទ្វារអញ្ចឹងយកសោតវិញ្ញាណទៅលើអីផ្សេងទៀតមានតួនាទីផ្សេងទៀតទេថាអត់នេះនឹងអត់អាចយកសោតតិចហ្នឹងទៅឃើញរូបយកតិចហ្នឹងទៅដឹងរស់យកតិចហ្នឹងទៅទទួលអារម្មណ៍ដតីក្រៅអំពីសោតវិញ្ញាណហ្នឹងមិនបានទេឃើញណាអញ្ចឹងតែមួយគត់ដតីទៀតប្រៀបទៅដូចគ្នាអញ្ចឹងសោតវិញ្ញាណខានវិញ្ញាណជីវហាវិញ្ញាណកាយវិញ្ញាណដូចគ្នាគឺការបានតែមួយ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 រៀងរៀងខ្លួនណារហូតដល់កាយវិញ្ញាណហ្នឹងឯងអញ្ចឹងកើតសោតវិញ្ញាណកើតត្រង់អាស្រ័យនឹងសោតទ្វារខានវិញ្ញាណអាស្រ័យនឹងខានទ្វារជីវហាវិញ្ញាណអាស្រ័យនឹងអាជីវហាវិញ្ញាណអាស្រ័យនឹងជីវហាទ្វារកាយវិញ្ញាណអាស្រ័យនឹងកាយទ្វារដើម្បីឲ្យវិញ្ញាណនឹងកើតអាស្រ័យនឹងទ្វារហ្នឹងហេតុអីបានត្រូវអាស្រ័យនឹងទ្វារហ្នឹងពីព្រោះបើសិនជាអត់មានទ្វារទេភ្ញៀវនេះជីវហាវិញ្ញាណនេះអត់ទៅទ្វីបញ្ញវិញ្ញាណនេះប្រៀបដូចទ្វីប្រៀបដូចភ្ញៀវអញ្ចឹងចេញចូលចេញចូលចេញចូលដឹងអារម្មណ៍ហើយរលត់ជួបអារម្មណ៍ដឹងហើយរលត់បន្តទៀតកាត់លត់កាត់លត់កាត់រលត់កាត់រលត់កាត់ហើយរលត់កាត់ហើយរលត់អាស្រ័យទៅតាមទ្វីនេះមួយនេះមួយហ្នឹងហើយដោយសារទ្វីហ្នឹងអាចដើម្បីឲ្យចិត្តហ្នឹងចេញចូលបានដោយសារទ្វីហ្នឹងវាអត់ខូចចឹងទ្វារហ្នឹងអង្គធម៌បានដល់អីដែលយើងនិយាយមិញហ្នឹងទ្វារបានដល់ប្រសាទរូបទ្វារទាំង5ហ្នឹងណាបានដល់ប្រសាទរូបទាំង5បើប្រសាទរូបទាំង5មិនខូចទេភ្ញៀវគឺទ្វីបញ្ញវិញ្ញាណហ្នឹងអាចចេញហើយនឹងចូលបានព្រោះនិយមន័យរបស់ទ្វារគឺជាច្រកចេញហើយនឹងចូលចេញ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 ចូលហ្នឹងហើយដោយសារមានទ្វារហ្នឹងវាបើកទ្វារហ្នឹងវាអត់តាន់ខូចចឹងពីបញ្ញវិញ្ញាណហ្នឹងគឺមានឱកាសចូលចេញចូលចេញចូលចេញចូលហ្នឹងចឹងទៅអាត្មាប្រៀបដូចទ្វារហ្នឹងញញោមកុំយល់តែរឿងទ្វារណា
ទ្វារហ្នឹងនៅណាទ្វារហ្នឹងនៅណាគឺនៅក្នុងខ្លួនយើងណាឯងឥឡូវទ្វាររបស់វិធ័យចិត្តហ្នឹងកើតនៅក្នុងចិត្តញោមទេមែនទេមែនញោមកំពុងមើលអាត្មាឡាយហ្នឹងស្អីទ្វារអីហ្នឹងចាក់ខុសទ្វារចិត្តអីចាក់ខុសវិញ្ញាណតាមយៈហ្នឹងណាហើយមនោទ្វារអីក៏ប្រព្រឹត្តទៅតាមហ្នឹងទៀតអាត្មាក៏នឹងចាក់ថាហ្នឹងឯងវាចេញចូលទៅតាមហ្នឹងដោយសារផ្នែករបស់យើងវាអត់មានតមានបាញ់ណាហាតិចរបស់យើងអត់តមានបាញ់ណាចឹងចិត្តទាំងអស់ហ្នឹងក៏ដំណើរការឲ្យឃើញផងឲ្យលឺផងចឹងតែច្របស់របស់យើងមិនតាន់ខូចនឹងចឹងចឹងចិត្តហ្នឹងក៏ប្រព្រឹត្តទៅតាមហ្នឹងតែមូលហេតុទាំងអស់ហ្នឹងដែលហៅថាជាចិត្តដែលអាស្រ័យនឹងទ្វារ1ចុះអបណាវិញអបណានេះក៏មួយដែរពីព្រោះអបណានេះជាចិត្តដែលប្រព្រឹត្តទៅតាមមនោទ្វារយើងនឹងចែកបញ្ញទ្វារចិត្តណាមនោទ្វារចិត្តណាតែឥឡូវនេះយើងឲ្យដឹងចំនួនការសិក្សាអំពីទ្វារ1ទ្វារ2អត់ទៅទ្វារ1ទ្វារ5ទ្វារ6នេះឲ្យដឹងចំនួនចិត្តណាដែលកើតបានច្រើនទ្វារចិត្តណាដែលកើតបានតិចទ្វារនៅក្នុងអបណានេះយើងរាប់មិញឃើញហើយគឺមហកតកុសលមហកតកិរិយានិងលោកតរៈដូច្នេះក្នុងមហកតគឺមានអារម្មណ៍តែមួយអត់ទៅមានទ្វារតែមួយទេនឹងឯមហកតនឹងមានទ្វារតែមួយគត់គឺមានអូទ្វារតែម្យ៉ាងអត់អាចយកចក្ខុទ្វារទៅចូលឈានចិត្តអីកើតទេឈានចិត្តនឹងជាចក្ខុទ្វារអីអត់មានទេញាតិញោមអត់ទេតែនៅពេលបរិកម្មមកអីចឹងអាចមានប៉ុន្តែមិនមែនជាឈានចិត្តទេដើម្បីត្រេះរិះអារម្មណ៍ឬក៏លើកចិត្តឡើងកាន់អារម្មណ៍ដើម្បីចូលបតមឈានទុតិយឈានតតិយឈានចតុឈានអាការសានញ្ញាយតនឈានវិញ្ញាណញ្ញាយតនឈានអកញ្ញាយតនឈាននេវសញ្ញានិសញ្ញាយតនឈានអត់មានយចខុវិញ្ញាណសតវិញ្ញាណអីទៅដឹងកើតទេគឺមនោទ្វារសតអត់មានទ្វារ5ទេគឺមនោទ្វារតែម្យ៉ាងគត់ដើម្បីត្រេះរិះឬក៏លើកចិត្តឡើងកាន់អារម្មណ៍គឺអបណ្ណាឈាននឹងកើតឡើងតាល់តែមនោទ្វារចូលទៅកំចាត់បងនៅនិវរណធម៌ចឹងហើយញាតិញោមចូលទៅលើកចិត្តនឹងឯងទៅប្រហារបងនៅនិវរណធម៌ទាំង5ដោយវិក្ខម្បនៈបហានៈលះបងដោយការគ្របសង្ខារចឹងក្នុងពេលហ្នឹងឈានចិត្តហ្នឹងកើតដោយមនោទ្វារសុទ្ធហ្នឹងហើយមនោទ្វារអត់មានឮសំឡេងធំក្លិនដឹងរសដឹងផោតពៈអីយកទៅគិតអីណាទៀតអត់មានទេគិតយកនៅកម្មដ្ឋានមកជាអារម្មណ៍តែខ្លួនឯងបានចម្រើនឲ្យកើតដោយអបណ្ណាណងឬក៏រហូតដល់លោកុត្តរៈមនោទ្វារនឹងមានអីមកជាអារម្មណ៍មានព្រះនិព្វានមកជាអារម្មណ៍
ក្នុងសោតាបត្តមៈមានធំក្លិននេះមានដឹងរស់ទេអត់ទេមនោវិរៈវិធ័យដែលជាតួនៃវិបស្សនាញាណកើតឡើងអារម្មណ៍មានបរមត្ថមជ្ឈិអារម្មណ៍ហើយលោកតរៈនោះមានព្រះនិព្វានមកជាអារម្មណ៍ដែលជានិព្វានបរមត្ថអត់មានទៅឃើញស្អីផ្សេងផ្សេងនៅក្នុងនោះគឺมันមានសោះឡើយគណៈមួយគណៈនៃមគ្គមួយគណៈនៃផលចិត្តនោះឯងឃើញទេយ៉ាងហើយចិត្តនឹងហើយដែលហៅថាអបនាជីវ័ននឹងកើតបានតែទ្វាមួយគឺមេណោទ្វាសតហ្នឹងហើយអញ្ចឹងនៅក្នុងបណ្ដាចិត្ត89ដួងឬក៏121ហ្នឹងមានតែ36ហ្នឹងទេដែលអាស្រ័យនឹងទ្វាមួយហ្នឹងជាហេតុផលប៉ុណ្ណឹងណាញោមឥឡូវយើងនិយាយពីចំណុចទី2និយាយពីទ្វា5ដែលយើងនិយាយថាបញ្ចទ្វារិកចិត្តចិត្តចិត្តដែលអាស្រ័យនឹងទ្វា5មាន3គឺបញ្ចទ្វារិវចនៈចិត្ត1និងវិបាកមនោធាត1យើងអាចហៅដោយឆ្លៃពាក្យទាំងអស់នឹងណាភាសាអាត្មាទៅសេវែងអញ្ចឹងដើម្បីអញ្ញញោមស្គាល់ទេចឹងហៅឈ្មោះទាំង3ហ្នឹងហៅខ្លីហៅថាមនោធាត3មនោធាត3ហ្នឹងចែកជា2ប្រភេទដែលយើងហៅថាកិរិយាមនោធាតនិងវិបាកមនោធាតអញ្ចឹងបើយើងចង់ទៅសេកាត់យើងដាក់ដកពាក្យថាបញ្ញត្តិវិរិវចនៈចេញមកហើយដាក់ដកវិបាកមនោធាតនឹងចេញមកយើងដាក់ត្រឹមតែមនោធាត3តែប៉ុណ្ណេះគ្រប់ហ្នឹងហើយខ្មែរសេរំបាយតែកុំឲ្យញាក់ញោមរមឃើញអីចឹងអ្នកខ្លះរៀនថ្មីថ្មីព្រោះការបង្រៀនបាត់អាត្មាហ្នឹងពេលខ្លះការបញ្យលខ្លះมันបានថាឲ្យបដោតទៅលើអ្នកចេះចរាណីទេពេលខ្លះអ្នកចេះថ្មីថ្មីហ្នឹងក៏គាត់អាចមើលទៅអាចងាយយល់ដែរតាមយ៉ាងទៀតញញោមនៅក្នុងក្រុមហ្នឹងក៏មិនអ្នកចេះទាំងអស់ដែររៀនយូរៗទៅហ្នឹងចេះតែអាត្មាតឯងក៏អាចថាបានឬក៏អ្នកចេះអ្នកចាប់បានហ្នឹងក៏បានខ្លះទៅអ្នកដែលអត់ក៏អត់ចឹងទៅចឹងហើយក្រាន់តែទៅមិនឲ្យញញោមដែលមិនតន់ហ្នឹងកំបញ្យល់ប៉ុណ្ណឹងហើយបើមិនតន់យល់ទៀតមកក៏ដឹងមានវិធីអីទៀតដែរសម្រាប់ឲ្យអស់ណាហ្នឹងតាមយល់ទៀតទេក៏អត់ទៅចាំរៀនជាតិក្រោយទៀតទៅរៀនជាតិនឹងចេះចាំជាតិក្រោយចាំរៀនបន្ថែមទៀតណាហើយឥឡូវបញ្ចវិរិកចិត្តចិត្តអាស្រ័យទ្វា5មាន3គឺបញ្ចវិរិវចនៈនិងវិបាកមនោទៀត2អញ្ចឹងយើងយល់ហេតុផលថាហេតុអីបានជាចិត្តហ្នឹងហៅថាជាបញ្ចវិរិកចិត្តអញ្ចឹងក្នុងមួយដួងមួយដួងហ្នឹងញាតិញោមណាក្នុងមួយដួងមួយដួងក្នុងបណ្ដាទាំង3ហ្នឹងបាន5ទ្វាទាំងអស់ចិត្ត1សិតទៅបាន5ចិត្ត1 1សិតទៅបាន5 5 5 5 5 5 5ទ្វាទាំងអស់ហ្នឹងហើយ
5ទ្វារហ្នឹងចក្រទ្វារក៏បានសតទ្វារក៏បានគណៈទ្វារក៏បានជីវហាទ្វារក៏បានកាយទ្វារក៏បានពីព្រោះចិត្តហ្នឹងវាដឹងអារម្មណ៍5អញ្ចឹងមេរៀនវាមានពាក់ព័ន្ធគ្នាវាមានកិច្ចវាមានហេតុដែលនឹងវេទនាមិនសូវតកតងគ្នាប៉ុន្តែតកតងកិច្ចតកតងនឹងទ្វារតកតងនឹងអារម្មណ៍តកតងនឹងវត្ថុគឺ4ហ្នឹងពាក់ព័ន្ធគ្នាកិច្ចទ្វារអារម្មណ៍វត្ថុតកតងទ្វារ6ហ្នឹងឯងយកមកនិយាយបកស្រាយបើនៅក្នុងវេទនាគឺអត់បដោតទៅលើទ្វារទៅលើរូបរំលងខ្លួនរួចអីទេគឺបដោតទៅលើការទទួលអារម្មណ៍អត់ស៊ីជម្រៅនៅក្នុងទ្វារអីទេមានតែប៉ុណ្ណេះដែលចាក់គុកសុខវេទនានៅក្នុងចិត្តណាអញ្ចឹងវាអាចរាប់បានប៉ុន្តែវាមិនគៀកដូចសង្ខារទាំង4នេះទេណាហ្នឹងហើយទ្វារកិច្ចទ្វារអារម្មណ៍វត្ថុតើតពពាន់នៅក្នុងការនិយាយអំពីរូបសម្លេងក្លិនរសផាតពៈហើយនឹងតកតងនឹងផ្នែកតិចចំណត់ដាតកាយចិត្តតពាន់គ្នាគៀបផុតណានេះតាមដែលថ្មសង្កេតឃើញទេហើយញាតិញោមចារណាតែអញ្ចឹងមិនអត់អញ្ចឹងនៅក្នុងវាអាចិត្ត3ដួងហ្នឹងដែលថាការតាមទ្វារទាំង5ដោយសារនីមួយនីមួយសុទ្ធតែមានអារម្មណ៍5ទាំងអស់បញ្ញត្តិរិវចនៈនេះដឹងអារម្មណ៍5រៀបរកអារម្មណ៍បាន5គេរៀបរកសំឡេងបើយើងមើលវិធ័យចិត្តវិញវិធ័យចិត្តនៅក្នុងដំណើរវិធ័យចិត្តតាំងពីអតីតបវៈវិញចលនៈកົບចេតៈមកចូលអវចនៈបើអារម្មណ៍នឹងតាមបញ្ញត្តិអវចនៈជាបញ្ញត្តិរិវចនៈអញ្ចឹងគាត់បញ្ជូនទៅណាអ្វីដែលមានអតិពលដែលឆ្លងកាត់តាមរយៈនៃពវាំងចូលទៅកាត់ខ្សែពវាំងហ្នឹងអារម្មណ៍ដែរណាដែលមានអតិពលបើរូបមានអតិពលអវចនៈហ្នឹងគាត់បញ្ជូនចូលទៅណាបញ្ជូនទៅចក្ខុប្រសាទអញ្ចឹងចក្ខុវិញ្ញាណកើតតាមចក្ខុទ្វារបើសំឡេងមានអតិពលក៏វិធ័យចិត្តហ្នឹងបញ្ជូនទៅត្រចៀកនឹងចឹងអញ្ចឹងអាស្រ័យទៅលើអតិពលរបស់អារម្មណ៍ទាំង5ហ្នឹងអវចនៈគេចាំបញ្ជូនព័ត៌មានថាកន្លែងណាចាំបាច់អញ្ចឹងណាហើយហ្នឹងជាកន្លែងដែលទទួលផ្ទុកព័ត៌មានទាំង5ហ្នឹងកន្លែងណាដែលចាំបាច់ជាងគេគេបញ្ជូនទៅហ្នឹងបើផ្នែកហ្នឹងចាំបាច់ទៅចង់ឃើញអានគាត់ឧទាហរណ៍ណាមានផ្នែកអ្នកចង់ហើយផ្នែកមិនចង់កើតទេតែគាត់លើកឧទាហរណ៍ចឹងបើភ្នែកហ្នឹងគាត់ចាំបាច់ចង់ឃើញរូបចឹងគាត់បញ្ជូនព័ត៌មានទៅភ្នែកបើសំឡេងគាត់មានអតិពលតែចង់ឮគាត់បញ្ជូនទៅសំឡេងឧទាហរណ៍ញាតិញោមកំពុងគួយស្ដាប់ហ្នឹងបើញោមចង់ផ្ដោតទៅលើការអានអក្សរក្នុងសៀវភៅខ្លាំងបញ្ចវិញ្ញាណហ្នឹងវាបញ្ជូនទៅចក្ខុបញ្ញោមគិតថាមើលបដាស្ដាប់បដាទីអត់ទាន់យើងដកចិត្តថាលែងចង់មើលអញ្ចឹងឥទ្ធិពលរបស់សំឡេងមកអាត្មានេះខ្លាំងជាងពេលបញ្ជូនទៅសំឡេងតែគណៈចិត្តវាលឿនណាវាដូចជាមួយគ្នាសំឡេងនិងការមើលសភៅនិងសំឡេងជាមួយគ្នាប៉ុន្តែមិនមែនតែមួយទេលឿនបដូរគ្នាអញ្ចឹងណា
ចឹងឥទ្ធិពលរបស់សម្លេងរបស់អាត្មានេះវាខ្លាំងជាងចឹងញាតិញោមបដោតទៅលើសម្លេងទៅចឹងបញ្ញាវិញ្ញាណគេបញ្ជូនទៅជាជាតិផ្លុកស្ដាប់ឮអីអង្គុយរៀនហ្នឹងមានធុំក្លិនអីចឹងទៅការបដោតទៅលើការស្ដាប់ហ្នឹងមើលលែងមានបដោតទៅណាញាតិញោមពងអ្នកខ្លះពងរៀនហ្នឹងនៅឯនេះសមុទ្រហ្នឹងបាក់ខោអាត្មាបណ្ដាជាត្រីបណ្ដាតាមបាយបណ្ដាទៅធ្វើការណាវាព្រឹករត់ខ្លះម៉ោង6ខ្លះម៉ោង7អញ្ចឹងទៅខ្លះម៉ោង5អញ្ចឹងទៅញ៉ាក់ឡើងលុបមកលុបអីបើកខោលុបមកលុបអីបើកខោទូមហូបបណ្ដាអញ្ចឹងទៅអញ្ចឹងដល់ស្ដាប់ទៅត្រីពងជាវិឈ្ងុយជាងទៅក៏បញ្ញាធាគេបញ្ជូនដែរខ្លោចធុំក្លិនតាមច្រមុះណាច្រមុះហ្នឹងបញ្ជូនបញ្ញាធានឹងបញ្ជូនទៅធុំក្លិនតាមទៅហ្នឹងហើយគេចិនហើយក៏ញ៉ាំបាយបដាអញ្ចឹងទៅចាស់គ្រូដូចឃើញច្បាស់ហ្មងអញ្ចឹងហ៎ចាំណាស់ឡើយមានស្ដាននៅវត្តកោកឡើងបើកធေါ်ទៅមានមកបានទៅជាត្រៃជាពេលប្រកបជាចាស់ណ៎ណាត្រូវហើយណ៎ណាមែនណាស់ថាត្រូវហើយបើធ្លាប់លើញាតិញោមញ៉ៃប្រាប់ខ្លះរវល់ឆ្លាតណាស់ចិត្តញោមនៅឯនេះសមុទ្រណាទៀតមែនណាគុំចាស់ណាញាតិញោមយើងនៅខ្មែរហ្នឹងក៏គាត់ឆ្លៀតដែរពេលខ្លះម៉ោងស្មានហ្នឹងត្រូវមើលទូទោះមើលអីមួយប្តីមួយកូនអីយ៉ាងហ្នឹងឆ្លៀតពេលបិទមិនបិទទូទោះទេទុកឲ្យកូននៅប្តីមើលយ៉ាងហ្នឹងឆ្លៀតមករៀនធម៌អីយ៉ាងទៅតែគុំចាស់សំកាអញ្ចឹងប្រហែលជាតិខុយមែនហើយជាតិនេះយ៉ាប់តិចណាស់ណាយើងថាចាំជាតិក្រោយអាត្មាក៏និយាយទេរៀនចេះចាំជាតិក្រោយរៀនទៀតកណាត្រូវហើយបាទជាតិនេះបែបយ៉ាប់ជាតិខុយប្រហែលតែបើយើងគិតថាយ៉ាប់ហើយយើងមិនប្រឹងប្រែងជាងការជាតិក្រោយទៀតយ៉ាប់ជាងនេះទៀតក៏មើលមិនដឹងដែរណាញោមកណាអាមកជាតិក្រោយហ្នឹងយើងចេះតែដាក់ពេលវេលាយើងដាក់ពេលវេលាថាអូជាតិក្រោយយើងមិនបាច់គិតជាតិក្រោយយើងគិតតែជាតិបច្ចុប្បន្នដែលយើងពាពេលអញ្ចឹងទៅណាតែចាំឥឡូវហ្នឹងចាំស្រួលដៃស្រួលជើងសិនអំរួលអាដៃជើងហ្នឹងអំរួលអាដៃជើងមួយស្រួលថែមអាជើងផ្សេងទៀតមកអំរួលជើងទីវាថែមជើង4ទៀតមកទៀតណាហ្នឹងហើយវាវាចាំងវ៉ះមើលអត់ឃើញមែនហ្នឹងឧទាហរណ៍ថាឥឡូវហ្នឹងមានកូន2មិនតាន់កាទេចាំអាជើង2ហ្នឹង2បង2វា4ថាចាំអាជើង4ហ្នឹងវាស្រួលសិនចាំមករៀនធម៌បើស្លាស់តិចដល់មានអី2ហ្នឹងគេរៀបការទៅវិថែមជើង8មកទៀត
ចាពីពីហ្នឹងពិបាកស្រួលដល់ថែមចៅវាណាថែមចៅមកអ្នកកូន2មកទៀតវា4 2ដង8ឃើញណាតែអញ្ចឹងរវល់មកសាទៀតវល់តែស្រឡាញ់កូនមកតើស្រឡាញ់ចៅមកថាំងរវល់បានចៅហ្នឹងក៏ងាយដែរញ៉ាំញ៉ោមើលក្មេងងាយទេបាក់ណាមិនធ្លាប់មានកូនឯងមើលមិនស្មាតើញ៉ាំញ៉ោមានកូនខ្ចីហ្នឹងបាក់មើលណាអញ្ចឹងយើងថាចាំពេលវេលាចឹងចាំឲ្យរួចដៃរួចជើងមានន័យថាយើងរងហើយវាពាក់ដៃយពាក់ជើងដល់ថែមដៃនិងជើងផ្សេងទៀតមកយើងយពាក់បន្ថែមទៀតដកលែងរួចស្ូមានពេលរៀនទេរហូតដល់ពេលមួយដែលរៀនលែងចូលស្រាយក្រោយទៀតហ្នឹងចឹងយើងប្រឹងទៅបានប៉ុណ្ណាក៏យកប៉ុណ្ណឹងដល់រៀនដោះខ្លះញាតិញោមបើមិនចឹងទេវេទនាញាតិញោមប្រើជីវិតឲ្យរវល់ពេកធ្វើអីមិនកើតនឹងក៏មិនស្រួលដែរតើតែឆ្លៀតតែអាត្មាអ្នកបួសហ្នឹងញាតិញោមគិតថាស្រួលរវល់ដូចគ្នាចឹងប៉ុន្តែតើតែឆ្លៀតបើអាត្មាបដោថាគិតទៅពីការងារសាលាគិតទៅពីការងារផ្សេងឆ្លៀតពេលមិនបានធ្វើអីក៏ចាញ់ដែរចឹងដាក់ពេលត្រូវធ្វើការនេះធ្វើការនោះត្រូវមើលសៀវភៅរៀនមើលសៀវភៅរៀនត្រូវមើលឯកសារបង្រៀនឯកសារបង្រៀនត្រូវទៅបន់ត្រូវសម្ដែងធោះឬក៏ត្រូវអីយើងមានពេលវេលាច្បាស់លាស់សម្រាប់ការងារឆ្លៀតបើមិនឆ្លៀតជីវិតយើងរវល់រហូតចឹងហើយជាពាក់ដៃជាពាក់ជើងគ្មានទីបញ្ចប់ត្រូវតែដកចិត្តថាឆ្លៀតដើម្បីធ្វើរឿងនោះឆ្លៀតដើម្បីមើលពេលកន្លះអានសៀវភៅកន្លះម៉ោង15នាទី1ម៉ោងតែមិនឆ្លៀតទេមកវិការងារវិញហត់ខ្ជិលមើលចាំស្ដាប់ពីគ្រូហ្មងស្ដាប់ទៅស្អែកឡើងមកហត់ទៀតម៉ែទទួលស្គាល់តែការងារវាហត់អញ្ចឹងអាកិលេសហ្នឹងវាដាក់ចិត្តថាអូយពិបាកហើយហត់អញ្ចឹងសៀវភៅដែលមានមានអត់សភាពមើលមានប៉ុន្តែអត់កម្លាំងមើលហើយបដោយចិត្តថាហត់យកអារឿងហត់ហ្នឹងមកជំនួសមកតែហ្នឹងហើយញាតិញោមខ្លះគាត់ដែលចេះច្រើនច្រាស់ដែលញោមកំលៀងអីគាត់មានពេលខ្លះគាត់ថាម៉ោង1ម៉ោង2យកឲ្យឆ្លៀតទៅសេសំណួរឲ្យអាត្មាទេគាត់ថាហត់ពីការងារមកវិញតែដកអាចិត្តតម្រុនថាហត់យ៉ាងណាគាត់ត្រូវតែទៅសេមេរៀនត្រូវតែធ្វើសំណួរទៅហោចឹងណាអញ្ចឹងជាការប្រឹងប្រែងមកគាត់អញ្ចឹងអធិនមិត្តគេថាកុំធ្វើដេកទៅដេកទៅដេកទៅក៏បានតែឆន្ទៈមួយក្នុងចិត្តកុសលចិត្តកើតនឹងឃើញងែចាញ់បោកវាលក់ឥឡូវធ្វើទៅគួយធ្វើ15នាទី20នាទី5ម៉ោងហើយគេងទៅដូចគ្នាខុសប្រមាណនាទីនឹងគេងមុន20នាទីនឹងគេងក្រោយ20នាទីលក់ដូចគ្នាហើយយ៉ាងកាលយើងបានមើលមេរៀនសុបាយចិត្តទៅលក់ស្រួលយល់សពឃើញរៀនមេរៀនអភិធម្មទៀតហ្នឹងឃើញទេអញ្ចឹងគឺញាតិញោមផ្សេងផ្សេងទៀតក៏ដូចគ្នាជាយាមធ្វើមកអញ្ចឹងមកពីការងារញ៉ាំបាយញ៉ាំអីឆ្លៀតណែល10 20នាទី30នាទីកន្លះម៉ោងស្រេចធ្វើបាន
ចឹងឲ្យតែយើងឆ្លៀតញាតិញោមហើយយើងគិតថារវល់ចិត្តនេះដោយស្មារតីថាយ៉ាងបើសិនជាយើងដាក់ចិត្តរបស់យើងថារវល់ធ្វើឲ្យមិនកើតរៀនធម៌មិនកើតប្រឹងធ្វើរឿងហ្នឹងមិនកើតចឹងតែអឺឥឡូវចាំជាតិក្រោយតែជាតិមុខនេះជាតិបច្ចុប្បន្ននឹងធ្វើឲ្យកើតជាតិក្រោយហ្នឹងយើងមិនដឹងកើតជាសន្យាបានតែជាតិក្រោយបានពេលមករៀនអភិធម្មមកកើតជាមនុស្សទៀតទេនឹងទៅកើតនៅណាជាតិនេះកើតនៅខ្មែរញោមទៅនៅអាមេរិកចេះមានសេវាអ៊ីនធឺណិតអី Facebook អីគេបង្កើតទៅតំបន់មួយទៀតទៅកើតឬកន្លែងអត់អ៊ីនធឺណិតដូចមិនបាច់ញោមនៅខ្មែរចាទៅកើតចំតំបន់រកអាសេវានិយាយទូរស័ព្ទបានទេណាហើយគ្មានអ្នកបរៀនទេណាយ៉ាងម៉េចវិញអាហ្នឹងកើតជាមនុស្សផងចុះបើចំដោះកតុយមួយស្អីផ្សេងទៅកើតចំនឹងចាក់ពីពីងតកែអញ្ចឹងទៅជ្រូកមន់ទាអញ្ចឹងទៅយ៉ាងម៉េចវិញអញ្ចឹងយើងមើលអត់ឃើញអនាគតនឹងទៅជាស្អីរៀនទៀតជាស្ថានទៅហើយមិនដឹងថាយើងទៅកើតនៅណាផងណាកើតទេវតាឬកើតមនុស្សទៀតក៏មិនដឹងនៅតំបន់ណាស្លាប់ពីអាមេរិកទៅឧទាហរណ៍ទៅកើតនៅណាការនិស្ថានហ្នឹងឧទាហរណ៍កើតកន្លែងគេធ្វើសង្គ្រាមប្រទេសហ្នឹងបាញ់តែគ្នារហូតកើតប្រទេសមិនជួយដីរហូតភ័យរហូតយ៉ាងប្រកាសថាស្លាប់ខ្មែរកើតខ្មែរស្លាប់មនុស្សកើតមនុស្សមានទៀតបាទតានីណាចឹងហើយមានតែมันអាចពាពេលបានខ្លីញ៉ាញ់អញ្ចឹងអ្វីដែលជាសក្តីល្អធ្វើបានប្រឹងក្នុងបច្ចុប្បន្ននេះជីវិតអាចស្លាប់គ្រប់ពេលវេលាទោះដំណើរជិះឡានជិះយន្តហោះជិះម៉ូតូកៀងមិនដងស្លាប់នៅកន្លែងការងារក៏មានចឹងឃើញវីដេអូមួយហ្នឹងពងជ្រៀងជ្រៀងបាក់ខ្យល់ប៉ាត់ពងសាច់ថ្លែងសន្តរកថាខ្យល់គោកៀងបេះដូងស្លាប់បំពេចស្អីតែញ៉ាំញោមមានស្អីជាសារៈសំខាន់កំពុងមនុស្សសើចកាសកាយយើងដាច់ខ្យល់នៅក្នុងចំណោមមនុស្សដែលច្រើនកំពុងមើលមកយើងកៀងបេះដូងបំពេចហ្នឹងហើយហ្នឹងសិតតែជាខំមែនដែលយើងក្នុងប្រចាំថ្ងៃហ្នឹងគិតមែនតើទៅពាមិនបានអំប្រិចមួយឆ្នាំមួយឆ្នាំមួយថ្ងៃមួយថ្ងៃតិចទៅយប់ទៀតតិចទៅភ្លឺទៀតដល់ម៉ោងធ្វើការទៀតហ្នឹងហើយចំណាយពេលជាមួយនឹងរឿងខអាហ្នឹងវាតិចផ្ដាល់ចំណាយពេលហ្នឹងគឺចំណាយពេលឲ្យខ្លួនឯងទេពេលយើងញញឹមមានគ្រួសារចំណាយពេលមួយកូនមួយចៅច្រើនណាស់ខ្ញុំ20 30ឆ្នាំហើយចំណាយពេលឲ្យខ្លួនឯងម្ដងមកមិនមិនវិញមិនថាលះបង់កូនឯចៅប៉ុន្តែចំណាយពេលសម្រាប់ខ្លួនឯងសម្រាប់ច្រើនតិចតើមិនលះលោកនេះទៅហើយឥឡូវវិញមកវិញពីមេរៀនហ្នឹងអាក៏បញ្ជាក់ថាឥឡូវហ្នឹងយើងកំពុងតែស្ដាប់ធัวចឹងមានអារម្មណ៍ណាណាវាទាញមកចូលមកចិត្តហ្នឹងវារត់ទៅខាងនឹងភ្លាមនឹងនិយាយថាបញ្ញាវាពងធ្វើរឿងអីមួយអារម្មណ៍ណាមួយមិនចូលមកចិត្តហ្នឹងក៏វិញជួតព័ត៌មានទៅខាងហ្នឹងតាមភ្នែកតិចចំហអណ្ដាតកាយទាំងទៅញ៉ាំញ៉ាំអូឆ្ងាញ់ណាស់លើកពីភ្លើងមកអត់ប្រយ័ត្នពលាកមាត់ចឹងវាលែងទៅជាឆ្ងាញ់វាទៅជាតោម្ដោះពេលក្រោយវិញទៅអញធ្វើខ្លួនឯងមិនសមបាននឹងប្រយ័ត្នឲ្យលៀកមាត់ចឹងសោះ
ណាទៅជាការតោមម្ដោះក្នុងអាហារដែលឆ្ងាញ់អាឃើញដែលឆ្ងាញ់ឈ្ងុយចង់ថាអញ្ចឹងហើយដល់ដាក់មកវាក្តៅមាត់វាទៅរលាកអីចឹងទៅចឹងព័ត៌មានហ្នឹងបញ្ជូនទៅកាយវិញ្ញាណទទួលអារម្មណ៍ដែលជាអកុសលវិបាកភ្លាមក្នុងពេលហ្នឹងទៅឃើញទេអញ្ចឹងមិនមែនមានន័យថាមួយគណៈហ្នឹងបានអារម្មណ៍5ទេគឺវាព័ត៌មានវាបញ្ជូនទៅអវចនៈវារាវរកបញ្ជូនទៅតាមផ្នែកនីមួយនីមួយទៅតាមចក្រពាសតតិគណៈទ្វាជីវហាទ្វាកាយទ្វាទៅចំណែកវិបាកមនោធាតក៏អញ្ចឹងនៅពេលដែលព័ត៌មានបានបញ្ជូនទៅហើយវិបាកមនោធាតក៏វាទទួលយកប្រឹបមកហ្នឹងហើយអារម្មណ៍ហ្នឹងជាអីជារូបអីរូបអីរូបតើបណ្ណៈពណ៌ហ្នឹងពណ៌អីពណ៌តើទទួលមកហ្នឹងត្រឹមប៉ុណ្្នឹងណាហ្នឹងហើយអញ្ចឹងវិបាកមនោធាតហ្នឹងទទួលរឿងហ្នឹងអារម្មណ៍ហ្នឹងរូបហ្នឹងល្អឬមិនល្អដល់ស្រ័យទៅលើបញ្ញត្តិរវិជ្ជរាវចនៈគេបញ្ជូនមកអញ្ចឹងវិបាកមនោធាតគឺចាំតែទទួលពីគេមកបើគេបញ្ជូនមកព័ត៌មានមិនល្អក៏ទទួលតែបើគេបញ្ជូនមកព័ត៌មានល្អក៏ទទួលតែអាស្រ័យទៅលើវិបាករបស់កម្មហ្នឹងដែលត្រូវឲ្យផលតែអញ្ចឹងបើវិបាកកម្មគឺអារម្មណ៍ល្អនឹងបញ្ជូនមកក៏កុសលវិបាកមិនល្អក៏ជាអកុសលវិបាកតែបានទាំង5អញ្ចឹងព័ត៌មានទាំង5បញ្ជូនទៅអ្នកទទួលព័ត៌មានហ្នឹងទទួលទាំង5ដូចគ្នាអញ្ចឹងហើយបានចិត្តហ្នឹងគឺអាស្រ័យទ្វាបានទាំង5ទ្វាយ៉ាងចាប់ហើយញ៉ឹងចាប់ព័ត៌មានប៉ុណ្ណឹងនេះព័ត៌មាននិយាយព័ត៌មានចាប់ព័ត៌មានចាំបញ្ញាទ្វាមានអីឆ្ងល់ញោមអាចឆាក់សួរបានលោកអាត្មាបញ្យល់ទៅនិយាយអីតែសុំអីស្កាត់ចិត្តគ្រូអើអាមីកណារីឆ្ងល់ញោមប្រវាំងអញ្ចឹងប្រវាំង19អឺប្រវាំង19ហ្នឹងគឺអឺប្រវាំងគឺថាពេលដែលយើងដេកនោះអាហ្នឹងចិត្តតែកើតក្នុងវិថីទាំងពីរអញ្ចឹងលោកចាស់ឲ្យបើប្រវាំងប្រវាំងនៅពេលដែលយើងដេកនោះមែនលោកចាស់តែសារអង្គភពហ្នឹងឯងលោកចាស់ឲ្យអញ្ចឹងមែនគឺថាប្រវាំង19ហ្នឹងដួងណាមួយដែលយើងតែសារអង្គភពមិនឯងលោកចាស់កណាអត់ស្អីយល់ឡើយហ្នឹងលោកចាស់សូមមកស្កាលីលោកចាស់ព្រោះប្រវាំងយើងដេកលក់សារអង្គភពសារអង្គភពមិនចឹងខ្ញុំចង់សួរថាវារសាអង្គភពយ៉ាងម៉េចចឹងហ្នឹងថាប្រវាំងយើងអស់វាមាន19កុម្ភៈអីដូចថាបើសិនជាប្រវាំងយើងជាមហាកុសលអមហាវិបាកដួងណាមួយចឹងណាលោកចាស់ហើយតើប្រវាំងយើងដូចថាយើងនឹងបើយើងនៅរលឹកចឹងមិនមែនហើយប្រវាំងនេះលោកចាស់ដល់ពេលយើងដេកលក់វិញលោកចាស់កណ្ដាលស្ងល់ហ្នឹងលោកចាស់ព្រោះនៅក្នុងនេះក្នុងមេរៀនរបស់យើងនៃមនោទ្វារដែលលោករាប់ប្រវាំងនេះក្នុងដីកាលោកបញ្យល់ហើយថាដីសាតកតងទៅនឹង
វានាំឲ្យអវជនៈគឺមនោទ្វារវជនៈនឹងកើតហ្នឹងហើយអញ្ចឹងប្រវាំងក្នុងទីហ្នឹងលោកពយលភ្ជាប់ជាមួយនឹងដោយសារមានប្រវាំងហ្នឹងឯងដែលនាំឲ្យមនោទ្វារវជនៈកើតអាហ្នឹងគឺបកស្រាយតកតងនឹងទ្វារវិថីចិត្តប្រវាំងហ្នឹងវាឆ្លងកាត់អារម្មណ៍ក៏ប៉ុន្តែនៅពេលដែលយើងគេងលក់ប្រវាំងនៃការគេងលក់អញ្ចឹងបានឈ្មោះប្រវាំងហ្នឹងវាមានឈ្មោះច្រើនពាក្យប្រវាំងកចិត្តមួយម៉ាត់ហ្នឹងអង្គធម៌គឺប្រវាំងកចិត្ត19ហ្នឹងប៉ុន្តែលោកចែកច្រើនទៅតាមអារម្មណ៍ទៅតាមការសោយអារម្មណ៍ឬក៏មិនសោយអារម្មណ៍វាមានឈ្មោះអីប្រវាំងកបតៈមានឈ្មោះអតីតប្រវាំងមានឈ្មោះប្រវាំងកចលនៈមានឈ្មោះប្រវាំងគប្បឆេតៈមានឈ្មោះអាគន្ធកៈប្រវាំងដល់15តាមសង្កេតឃើញឈ្មោះហ្នឹងមានឈ្មោះ5ប្រវាំងណាប្រវាំងកបតៈឬក៏មូលប្រវាំងក៏មានដែរប៉ុន្តែស្មើនឹងប្រវាំងកបតៈហ្នឹងឯងអញ្ចឹងមានឈ្មោះ5ណាប្រវាំងកបតៈអាគន្ធកៈប្រវាំងវាងតៃតៈប្រវាំងវាងចលនៈប្រវាំងគប្បឆេតៈប៉ុន្តែជាឈ្មោះប្រវាំងតែមួយហ្នឹងប៉ុន្តែដោយសារទុកលើកឡើងតកតងនឹងអារម្មណ៍ហើយនឹងតកតងនឹងការខ្ទាស់នៃវេទនាតកតងនឹងអារម្មណ៍ការខ្ទាស់វេទនាទៅក៏បញ្ចូលអកន្តកៈប្រវាំងឯមកហ្នឹងយើងញោមរៀនបរិក្ខាទី4ហ្នឹងជ្រាបហើយញោមគាត់មួយប៉ុន្តែនៅពេលដែលយើងកេងលក់និយាយពីយើងកេងលក់យើងគេងលក់ប្រវាំងទាំង19ដដែលហ្នឹងឯងតែទៅរក្សាភពជាកំណើតរបស់យើងហ្នឹងពីព្រោះចិត្តរបស់យើងទាំងអស់អញ្ចឹងបានថាគ្រប់វិថីចិត្តទាំងអស់ត្រូវមកជុំចូលប្រវាំងម្ដងមកជុំចូលប្រវាំងម្ដងជុំចូលប្រវាំងម្ដងវាវិលចូលប្រវាំងរហូតអត់អាចបន្តគ្នាដោយមិនឆ្លងកាត់បញ្ចប់ត្រឹមប្រវាំងហ្នឹងសិនទេពួកប្រវាំងហ្នឹងដើម្បីរក្សាភពជាកំណើតហើយនៅពេលដែលយើងគេងលក់ប្រវាំងដែលជាចិត្តដែលយើងកើតហ្នឹងការបារិចិត្តណារសាភពដូចចិត្តហ្នឹងចតិដូចចិត្តហ្នឹងគឺវាបន្តគ្នាការរត់ការរលត់ខ្លួនវាហ្នឹងដោយมันមានអារម្មណ៍លតិរតិឆ្លងមកកាត់វាហ្នឹងគឺចិត្តដដែលហ្នឹងឯងអញ្ចឹងវាខុសគ្នាត្រង់ណាខុសនៅពេលដែលអារម្មណ៍មកឆ្លងកាត់គេឲ្យឈ្មោះពួកអតីតប្រវាំងហ្នឹងដោយសារអារម្មណ៍មកឆ្លងកាត់ប្រវាំងវាហើយហើយធ្វើឲ្យប្រវាំងញោគេឲ្យចលនៈទៅដល់ផ្ដាច់ប្រវាំងហ្នឹងគេហៅថាប្រវាំងគប់ចិត្តទៅអាហ្នឹងប្រើដោយអំណាចមានអារម្មណ៍មកឆ្លងកាត់បារម្ភយើងគេងលក់អត់មានអារម្មណ៍អីទេហើយតែប្រវាំងកិច្ចធម្មតាតែប៉ុណ្ណឹងអញ្ញោមដោយសារពេលវេលាអញ្ចឹងលើស2នាទីសត្វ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 គាត់ត្រូវណាអរគុណកណាបានជួយច្រើនលោកចាស់អរគុណចាស់អញ្ចឹងប៉ុណ្ណឹងចាស់យើងជួបគ្នាថ្ងៃស្អែកជាបន្តចាំប្រាប់ឲ្យគេនឹង